អាមិតក្បត់សង្សារផិតចិត្តខ្មៅអេអេអេអារម្មណ៍ខ្ញុំពេលនេះវាកំពុងតែវល់វល់វល់គិតទៅគិតយ៉ាងណាក៏នៅតែគិតមិនយល់ខំស្រ័យសុទេវតាក៏ព្រោះតែក្នុងចិត្តនៅតែឆ្ងល់ថាហេតុអ្វីជីវិតខ្ញុំពោពេញទៅដោយទុក្ខកង្វល់ខំព្យាយាមបំភ្លេចណាស់ដែរប៉ុន្តែមិនបានផលគូក្បាលវង្វេងវង្វាន់ត្រឡប់ត្រលឹងជ្របោកជ្របោកហើយព្យាយាមបំភ្លេចម្ដងមិនតិចមិនហ៊ានតក់ក្រហល់តែនៅបំភ្លេចមិនបានពេលឃើញអនុស្សាវរីយ៍ដែលបន្សល់អាមិត្តក្បត់សង្សារផិតចិត្តខ្មៅស្គាល់វាយូរដែរហើយប៉ុន្តែមិនដែលស្គាល់ពីក្រយៅអាមិត្តក្បត់សង្សារផិតចិត្តខ្មៅខំទុកចិត្តហេតុអ្វីក៏ពិតធ្វើឲ្យបែរដូចខ្ញុំមានដំបៅចងចាំទាំងអស់រឿងកន្លងដែលបងធ្លាប់សាងជាមួយស្រីអូនជាអ្នកខុសបងអ្នកសំទោសហើយហូរទឹកភ្នែករៀងរាល់ថ្ងៃអូនលួចក្បត់បងច្រើនដងប៉ុន្តែបងធ្វើដូចជាមិនអីចុងក្រោយអូននៅមិនយល់ចិត្តលួចផឹកទៅតាក់ទៅនឹងអ្នកថ្មីបាត់អ្នកដតីអ្នកដតីបងមិនលើកយកនិយាយទេប៉ុន្តែម្នាក់នឹងជាអ្នកណាឆ្កែអូនឯងនឹងច្បាស់ជាងគេវាជាមិត្តភ័ក្តិរបស់បងអូនឯងក៏ធ្លាប់ជួបដែរចុះហេតុអ្វីមាសមេអូននៅតែខំលួចតាក់ទងវាអាមិត្តក៏ក្បត់សង្សារក៏ផឹកក៏ទៅវាសែនឈឺចាប់ពេលខ្លះក៏ក្លែងចំទីកំភ្លើងមកធ្វើអត្តឃាតឲ្យស្លាប់ឈឺចាប់ឈឺចាប់មិនដឹងទៅប្រាប់អ្នកណាទេតើហេតុអ្វីជីវិតខ្ញុំវាកម្មខកគេកម្មិតក្បត់សង្សារផិតចិត្តខ្មៅស្គាល់វាយូរដែរហើយប៉ុន្តែមិនដែលស្គាល់ពីក្រយៅអាមិត្តក្បត់សង្សារផិតចិត្តខ្មៅខំទុកចិត្តហេតុអ្វីក៏ពិតធ្វើឲ្យបែរដូចខ្ញុំមានដំបៅបងដឹងថាពេលនេះអូនកំពុងគេងអោបគេភ្លៀងត្រជាក់ចាំស្ដាប់នៅបទចម្រៀងបងប្រឹងទៅសេដាក់ព្រោះអូនចង់ដឹងខ្លាំងណាស់មានតាក់តងនឹងអូនដែរទេអូខេមាសមេអូនចាំស្ដាប់បងនឹងរៀបរាប់ប្រាយរ៉ាប់អូនលួចក្បត់បងទៅយកអ្នកថ្មីអូនឯងថាបងមិនអីប៉ុន្តែបងចង់សួរមួយសំណួរខ្លួនឯងជាប្រុសឬមួយក៏ស្រីក្បត់បងទៅយកគេហើយធ្វើចរិតអញាអញៃបន្សល់ឈ្មោះអតីតជាស្រីផិតហើយក៏ជាស្រីការក្រែងអាមិត្តក្បត់សង្សារផិតចិត្តខ្មៅស្គាល់វាយូរដែរហើយប៉ុន្តែមិនដែលស្គាល់ពីក្រយៅអាមិត្តក្បត់សង្សារផិតចិត្តខ្មៅខំទុកចិត្តហេតុអ្វីក៏ពិតធ្វើឲ្យបែរដូចខ្ញុំមានដំបៅអាមិត្តក្បត់ស៊ីសង្សារអញឆៅចារឹកចាអញពីក្រោយខ្នងហើយយកឈើមករុករើដំបៅហើយចូលម្នាក់មកអញខោក្បាលឯងញើបាត់ខ្លៅទីងគោឲ្យពីរអ្នកចូលម្នាក់ទុយគូតមកចាំអញវត្តមកផ្ដៅកយៅឯងកយៅឆ្កែកយៅថោកតដែលតដែលថោកទូខំកែប៉ុន្មានដងប៉ុន្តែនៅក៏ទុយឆ្កែបើក្រៅពីស្រីកាកៃក៏គ្មានអ្នកណាយកឯងដែរក៏ព្រោះតែឯងចរិតឆ្កែកែមិនឡើងដល់ថោកអាមិត្តក្បត់សង្សារផិតចិត្តខ្មៅចិត្តខ្មៅស្គាល់វាយូរដែរហើយប៉ុន្តែមិនដែលស្គាល់ពីក្រយៅអាមិត្តក្បត់សង្សារផិត
ចិត្តខ្មៅចិត្តខ្មៅខំទុកចិត្តហើយដល់មួយក៏ផិតធ្វើឲ្យបែដូចខ្ញុំមានលំបាកស្មាតថាកុំដៅក្តៅឡើងមិនមានអង្សាសុកសុកគេមកបន្លំសង្សាអាមិតទុរយោអាមិតច្រឹកក្តមុខអញល្អក្រោយខ្នងម៉ាអញមិនចង់និយាយពីឯងទៀតទេអញសុំបន់ឲ្យឯងទៅបើក្តកុំឲ្យឯងធ្វើជាច្រឹកល្អចុកចុកមកមកសង្សាគេអាមិតច្រឹកឆ្កែសាំជីតម៉ែប្រហែលស្ទិញបានដូចឆ្កែដាច់ខ្សែអញអត់ទោសឲ្យតែឯងមិនចេះកែប៉ុន្តែពេលនេះអញមិនអត់អោនទេអេអញសុំប្រកល់មួយកុំភ្លេចអេធ្វើតាមសម្រួលតែអាវែងមិនគេញេញអត់តែមិនទឹកក្បត់មិនសង្សាក៏ផិតមិនក៏ក្បត់មិនភ្លេចណាស់ដែរប៉ុន្តែមិនបានផតគូក្បាលវងវែងវងវាន់ត្រឡប់ត្រលឹងជ្របុកជ្របោកហើយជាយាមបំភ្លេចម្ដងមិនតិចមិនហ៊ានតក់ក្រហល់តែនៅបំភ្លេចមិនបានពេលឃើញញ៉ាំនោះសាតែបនសល់អាមិតក្បត់សង្សារផិតចិត្តខ្មៅស្គាល់វាយូរដែរហើយប៉ុន្តែមិ